ក្រៅពីតារាចម្រៀងមកច័ន្ទកញ្ញាក៏មានសមត្ថភាពមួយនេះទៀតអ្នកគ្រប់គ្រងមិនសូវដឹងត្បិតជាតារាចម្រៀងស្រកក្រោយមកច័ន្ទកញ្ញាក៏ជាតារាចម្រៀងជើងខ្លាំងម្នាក់ដែលនៅក្នុងផលិតកម្មហងមាសជាពិសេសតាមរយៈបទចម្រៀងពីរូពីរូជាច្រើនបទកន្លងមកអ្វីដែលពិសេសក្រៅពីមានសម្លេងពីរូមកច័ន្ទកញ្ញាក៏មានរូបសម្បត្តិស្រស់ស្អាតម្នាក់ដែរនៅក្នុងចំណោមតារាចម្រៀងស្រីជាច្រើនដួង មិនត្រឹមជាតារាចម្រៀងប៉ុណ្ណោះទេមកច័ន្ទកញ្ញាក៏ត្រូវបានគេដឹងថានាងមានសមត្ថភាពពិសេសមួយដែលកន្លងមកមិនសូវមានមហាជនចាប់អារម្មណ៍ដោយនាងអាចបញ្ចូលសម្លេងបានយ៉ាងពីរោះក្រៅពីបញ្ចូលសម្លេងនៅក្នុង TikTok មកច័ន្ទកញ្ញាក៏ធ្លាប់បានបញ្ចូលសម្លេងនៅក្នុងរឿងភាគមួយចំនួនផងដែរប៉ុន្តែការចេះជំនាញមួយនេះមិនមែនចេះដោយឯងឯងនោះទេគឺនាងបានរៀនជំនាញនេះដោយមានគ្រូត្រឹមត្រូវ មកច័ន្ទកញ្ញាគឺជាអតីតបេក្ខនារីដែលចូលប្រកួតនៅក្នុងកម្មវិធីចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol រដូវកាលទី 2 តែកាលនោះនាងជាប់ត្រឹមវគ្គ Live Show ក្នុងសប្តាហ៍ទី 7 ប៉ុណ្ណោះហើយនាងក៏មានឱកាសក្លាយជាតារាចម្រៀងប្រចាំផលិតកម្មហងមាសដោយស្វ័យប្រវត្តិចូលប្រឡូកក្នុងសិល្បៈមួយរយៈមកច័ន្ទកញ្ញាហាក់មិនសូវភាពលោឆាយប៉ុន្មានឡើយបើប្រៀបធៀបជាមួយនឹងមិត្តភក្តិ ចូលប្រឡូកដំណើររូបនាងចា៎នេះគឺជារឿងមួយដែលគួរឲ្យខ្ញុំផ្អើលមែនទែនចំពោះចា៎មកច័ន្ទកញ្ញាមិនត្រឹមតែជាងបានពីរូនោះទេនាងក៏មានជំនាញចា៎មួយនេះដោយនាងចា៎រៀនជំនាញដែលមានគ្រូត្រឹមត្រូវផងដែរតែតុងទៅនឹងព័ត៌មាននេះក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB Delivery របស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្រៅក្តៅផ្លែកៗហើយទាន់ហេតុការណ៍នោះសូមជួយចុច Like Share និង Subscribe លើ Channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចន៍សម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចា៎សូមអរគុណសូមជម្រាបលា